នៅថ្ងៃអាទិត្យនេះខ្ញុំមានសេចក្តីរីករាយបង្ហាញជូនអស់លោកអ្នកនាងនៅប្រលោមលោកឃ្លីមួយរបស់លោកដឹកគៀមគឺប្រលោមលោកដែលមានចំណងជើងថាព្រះនាងឥន្ទ្រទេវីព្រះនាងឥន្ទ្រទេវីជាមហាកវីខ្មែរដ៏ល្បីនៃសតវត្សរ៍ទី13ហើយដែលបានក្លាយទៅជានិមិត្តរូបនៃអក្សរសាស្ត្រខ្មែររហូតមកទល់សព្វថ្ងៃនេះហេតុដូច្នេះហើយបានជាឈ្មោះដ៏ល្បីសរសើររបស់ព្រះនាងបានត្រូវគេយកទៅដាក់ជាឈ្មោះវិធ្យាល័យជាឈ្មោះបណ្ណាគារជាឈ្មោះរង្វាន់អក្សរសាស្ត្រជាហោហែនៅសតវត្សរ៍ទី20អ្នកនិពន្ធខ្មែរម្នាក់ឈ្មោះប៊ីវឆៃរៀងក៏បានយកឈ្មោះព្រះនាងទៅដាក់ជាឈ្មោះផលិតកម្មខ្សែភាពយន្តរបស់លោកដែរព្រះនាងឥន្ទ្រទេវីជាមហេសីទី2របស់ព្រះបាទជ័យវរ្ម័នទី7បន្ទាប់ពីព្រះមហេសីទី1គឺព្រះជ័យរាជទេវីសុគតបាត់ទៅព្រះបាទជ័យវរ្ម័នទី7ជាស្ដេចខ្មែរមួយអង្គដែលកាន់លទ្ធិពុទ្ធសាសនាមហាយានហើយដែលនៅឆ្នាំ1181បានរំដោះប្រទេសកម្ពុជាពីការឈ្លានពានរបស់ប្រទេសចម្ប៉ាមិនតែប៉ុណ្ណោះព្រះអង្គជាក្សត្រខ្មែរមួយអង្គដែលយកចិត្តទុកដាក់អំពីជីវភាពរបស់ប្រជាជនជាអត្តភាពទៀតផងគឺស្ដេចខ្មែរអង្គនេះហើយដែលបានសាងសង់ប្រាសាទបាយ័នប៉ុន្តែអ្វីដែលគេពុំសូវបានដឹងពុំសូវបាននិយាយគឺគតិបណ្ឌិតនឹងការចេះដឹងដ៏ជ្រៅជ្រះរបស់ព្រះអង្គដែលបានផ្ដៅទៅឲ្យព្រះអង្គនៅទីបកុសលមួយដ៏ឈ្លាសវៃនៅក្នុងវិស័យនយោបាយនិងយុទ្ធសាស្ត្រប៉ុន្តែនៅក្នុងបទនិពន្ធនេះលោកដឹកគៀមលើកឡើងតែចំណុចខ្លះដែលតាក់ទងនឹងព្រះជ័យរាជទេវីមហេសីទី1និងព្រះនាងឥន្ទ្រទេវីព្រះមហេសីទី2ប៉ុណ្ណោះដោយសំអាងជាពិសេសទៅលើសិលាចារឹកនៅប្រាសាទភិមានអាកាសប្រាសាទបន្ទាយឆ្មារប្រាសាទតាព្រំប្រាសាទព្រះខ័ននិងឯកសារនានារបស់លោកយ៉ូសេសដេសតាមរយៈបទនិពន្ធនេះដែលបានចេញផ្សាយជាលើកដំបូងនៅឆ្នាំ1966លោកដឹកគៀមបានសាកល្បងប្រើជំនោរអារម្មណ៍របស់លោកផ្ទាល់ដើម្បីពិពណ៌នាអំពីពុករឹកលក្ខណៈរបស់ព្រះមហេសីទាំងពីររបស់ព្រះបាទជ័យវរ្ម័នទី7អ្នកនិពន្ធសរសេរទីអាចថាព្រះជ័យរាជទេវីបានរៀបអាពាហ៍ពិពាហ៍ជាមួយព្រះជ័យវរ្ម័នតាំងពីនៅប្រជញ្ញក្មេងក្មេងម្ល៉េះព្រះជ័យវរ្ម័នមានរាជបុត្របើតាមឯកសារខ្លះថាមានច្រើនដែរតែព្រះរាជបុត្រដែលគេនៅចាំបាននោះឃើញមានព្រះនាមតែ4អង្គគឺព្រះសុរិយកុមារដែលជាកវីឯកមួយអង្គក្នុងការតែងកាព្យសំស្ក្រឹតនៅសិលាចារឹកប្រាសាទតាព្រំវីរៈកុមារជាអ្នកតែងកាព្យសំស្ក្រឹតនៅសិលាចារឹកប្រខ័នឥន្ទ្រវរ្ម័នអភិបាលរូបបុរីហើយនឹងសិន្ទ្រកុមារដែលមានរូបចម្រៈនៅប្រាសាទបន្ទាយឆ្មារតាកតងនឹងពុករឹកលក្ខណៈរបស់ព្រះជ័យរាជទេវីដែលជាមហេសីទី1ហើយដែលជាប្រះកនិថាឬប្អូនស្រីរបស់ព្រះនាងឥន្ទ្រទេវីអ្នកនិពន្ធបានសរសេរថាព្រះជ័យរាជទេវីបានទទួលការសិក្សាពីសំណាក់ផ្ទាល់នៃព្រះរាមរបស់ព្រះអង្គគឺព្រះនាងឥន្ទ្រទេវីព្រះនាងក៏បានទៅជាអ្នកប្រាជ្ញមួយអង្គខាងពុទ្ធចក្រនិងអាណាចក្រលោកដឹកគៀមក៏បានលើកឡើងផងដែរអំពីសេចក្តីស្នេហាដ៏ជ្រាលជ្រៅរបស់ព្រះនាងចំពោះព្រះស្វាមីដែលតែងតែចេញទៅធ្វើប្រតិបត្តិការសឹកនៅទីឆ្ងាយជារឿយៗទុកដ៏ធំរបស់ព្រះនាងគឺការភ័យព្រួយអំពីសុខទុក្ខរបស់ព្រះស្វាមីដែលនាងរងចាំទន្ទឹងមើលផ្លូវសឹងតែមួយជីវិតរបស់នាងទៅហើយចំពោះព្រះនាងឥន្ទ្រទេវីលោកដឹកគៀមបានលើកឡើងអំពីគុណសម្បត្តិដ៏ច្រើនរបស់ព្រះនាងគុណសម្បត្តិធំជាងគេគឺការមិនចេះលោភលន់ទោះបីព្រះនាងបានទទួលឋានៈជាព្រះអគ្គមហេសីក្តីចំពោះព្រះនាងឥន្ទ្រទេវីអ្វីដែលសំខាន់
គឺការដឹកនាំប្រជានុរាស្ត្រប្រយុទ្ធកម្ចាត់ភាពអវិជ្ជាគឺរំដោះខ្លួនឲ្យផុតពីការងងឃៅដែលជាដំបៅមួយប្រកបទៅដោយគ្រោះថ្នាក់បំផុតចំពោះប្រទេសជាតិនីមួយៗព្រះនាងឥន្ទ្រទេវីជាគ្រូដ៏ធំដ៏ឧត្តមចំពោះប្រទេសកម្ពុជានៅសម័យនោះរីឯព្រះបុត្ររបស់ព្រះនាងដែលមានព្រះនាមថាប្រស្រីវីរកុមារ ហើយដែលជាអ្នកនិពន្ធនៃសិលាចារឹកប្រាសាទតាព្រំក៏ជាអ្នកប្រាជ្ញខ្មែរម្នាក់ដ៏ឆ្នើមដែរលោកដឹកគៀមបានយកពាក្យពេចន៍ខ្លះដែលព្រះនាងឥន្ទ្រទេវីបាននិយាយទៅកាន់ព្រះស្វាមីមកបកស្រាយនៅក្នុងអត្ថបទរបស់លោករីឯសម្ដីទាំងនោះមានសេចក្តីថាសត្រូវដ៏ធំបំផុតក្នុងលោកគឺអវិជ្ជាយ៉ាងណាមិញជោគជ័យនៅក្នុងសង្គ្រាម ក៏ពឹងផ្អែកទាំងស្រុងទៅលើវិជាជ្រៅជ្រះដែរមុននឹងបញ្ចប់បទអត្ថាធិប្បាយនេះសូមកត់សម្គាល់ថាលោកដឹកគៀមដែលកើតនៅឆ្នាំ1906ហើយទទួលមរណភាពនៅឆ្នាំ1965ជាអ្នកនិពន្ធផងជាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរផងនៅឆ្នាំ1964-65លោកបាននិពន្ធសៀវភៅមួយជាមួយលោកឌឿអ៊ុំមានចំណងជើងថាភូមិទេរឆាន